សិនខូចក្រុមហ៊ុនបង្វឹកអាជីវកម្មលំដាប់ពិភពលោកបើកសម្ពោធជាផ្លូវការនៅកម្ពុជាចាអាក់សិនខូចក្រុមហ៊ុនបង្វឹកអាជីវកម្មដែលបានទទួលស្គាល់ពីជុំវិញពិភពលោកបានសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅកម្ពុជាកាលពីល្ងាចថ្ងៃទី8ខែមេសានៅឯសន្តាគារ Intercontinental ចាកម្មវិធីនេះត្រូវបានប្រកាសដោយក្រុមហ៊ុន Business Coaching Cambodiaដែលបានចាប់ផ្ដើមអស់រយៈពេល6ខែមកហើយនៅរាជធានីភ្នំពេញនិងបានបង្វឹកម្ចាស់អាជីវកម្មចំនួន6កម្មវិធីសម្ពោធនេះគឺមានការអញ្ជើញចូលរួមពីវាគ្មិនលំដាប់ពិភពលោកគឺលោកស្រីស៊ីនថៃវីហាចាដែលជាគ្រូបង្វឹកលំដាប់ទី63នៅក្នុងចំណោមគ្រូបង្វឹកល្អទាំង100អ្នកនៅលើពិភពលោកចាប់ព្រមទាំងម្ចាស់អាជីវកម្មនានាក្នុងរាជធានីភ្នំពេញនិងខេត្តស៊ីមរាបចំនួន100ក្រុមហ៊ុនលោកអ៊ីវកឹមសួរដែលជាម្ចាស់ក្រុមហ៊ុន Action Coach កម្ពុជាថ្លែងថាសេវាកម្មបង្វឹកម្ចាស់អាជីវកម្មគឺជាសេវាកម្មដំបូងគេបង្អស់សម្រាប់ប្រទេសកម្ពុជាដែលបានផ្ដល់ការបង្វឹកដោយផ្ទាល់ចាប់ទៅលើម្ចាស់អាជីវកម្មដើម្បីឲ្យក្រុមហ៊ុនមានភាពរឹងមាំហើយអាចឲ្យម្ចាស់អាជីវកម្មមិនបាច់គ្រប់គ្រងដោយខ្លួនឯងហើយអាចរកចំណូលបានច្រើនជាងមុនលោកបន្តថាឆ្លងកាត់តាមការបង្វឹក6ខែកន្លងមកម្ចាស់អាជីវកម្មដែលជាអតីតជនរបស់ក្រុមហ៊ុន Action Coach កម្ពុជាមានការផ្លាស់ប្ដូរច្រើនដោយក្រុមហ៊ុនរបស់គាត់សម្រេចបានគោលដៅដែលបានកំណត់លោកអ៊ីវគឹមសួរបន្តថាអាជីវកម្មភាគច្រើននៅក្នុងប្រទេសកម្ពុជាពុំមានការវាស់វែងការងារច្បាស់លាស់ទេហើយធ្វើដោយមិនមានគោលដៅច្បាស់លាស់ជាងនេះទៅទៀតគឺគ្មានការប្រឹក្សាយោបល់ពីអាជីវកម្មដែលគួរឲ្យទុកចិត្តបានចាប់ព្រោះម្ចាស់ក្រុមហ៊ុនទាំងនោះខ្លាចគេដឹងរឿងសម្ងាត់ពីក្រុមហ៊ុនរបស់ខ្លួន Action Coach បានផ្ដល់ការធានានិងទំនុកចិត្តដល់ម្ចាស់អាជីវកម្មទាំងអស់ហើយម្ចាស់អាជីវកម្មទាំងអស់អាចលាតត្រដាងពីការប៉ັດរបស់ក្រុមហ៊ុនខ្លួននិងទទួលបានការបង្វឹកបានយ៉ាងមានទំនុកចិត្ត